ករណីប្លន់បាញ់សម្លាប់នៅក្នុងខេត្តកំពតក្រុមនោះគឺក្រុមចោរបានបាញ់សម្លាប់អ្នកចងការប្រាក់ម្នាក់នៅស្រុកទឹកឈូរួចយកលុយគេចដោយសុវត្ថិភាពបាទបរិជ្ជនៈប្រកបរបរបាទចងការប្រាក់ម្នាក់ត្រូវបានក្រុមចោរប្លន់ដែលមានកំភ្លើងវែងខ្លីបាញ់ហើយក៏បានស្លាប់ពេលបញ្ជូនទៅកាន់មន្ទីរពេទ្យនៅក្នុងក្រុងភ្នំពេញក្រោយពីពួកគេបានប្រមូលលុយបាទយកលុយបាទគេចខ្លួនដោយសុវត្ថិភាពមកនោះហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោងប្រមាណ8យប់ថ្ងៃទី16សីហាម្សិលមិញនៅក្បែររោងម៉ាស៊ីនស៊ីម៉ង់ហួស៊ីនចក្រីទីងបាទនៅក្នុងភូមិភ្នំតូចឃុំកណ្ដោលស្រុកទឹកឈូខេត្តកំពតបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនរងគ្រោះមានឈ្មោះណេងណាតភេទប្រុសអាយុ55ឆ្នាំជាអាជីវកររកស៊ីចងការប្រាក់បាទតាមការឲ្យដឹងពីប្រពន្ធជនរងគ្រោះថាគាត់នឹងប្តីទើបតែបានមកពីទីលុយគេបាទចូលនៅក្នុងផ្ទះមិនទាន់បានភាសាបាយផងក៏ស្រាប់តែមានជនសង្ស័យមួយក្រុមប្រដាប់ដោយកំភ្លើងវែងខ្លីខ្លះពាក់ម៉ាស់បាទបានបាញ់ទំនុះទ្វារផ្ទះចូលវាយទូអីវ៉ាន់និងបាញ់ត្រូវចំប្តីរបស់គាត់ចំនួន2គ្រាប់បណ្ដាលឲ្យដេកដួលនៅនឹងកន្លែងក្រុមចោរប្លន់ទាំងនោះបានរើរបស់របរពេញផ្ទះហើយក៏បានយកកាបូបលុយមួយទៅដោយគាត់ទើបតែបានប្រមូលលុយពីគេមិនទាន់បានរាប់ដឹងចំនួនប្រមាណនៅឡើយនោះព្រមនោះគឺក្រុមចោរក៏បាននាំខ្លួនគេចខ្លួនទៅតាមខាងក្រៅផ្ទះដោយសុវត្ថិភាពក្រោយពេលកើតហេតុគឺជនរងគ្រោះត្រូវបានគេបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបង្អែកខេត្តតែដោយស្ថានភាពធ្ងន់ធ្ងរពេកក៏ត្រូវបានគេបញ្ជូនបន្តទៅទីក្រុងភ្នំពេញទាំងយប់ដើម្បីទទួលការសង្គ្រោះក៏ប៉ុន្តែជាអកុសលពេលមកដល់ភ្នំពេញมันបានប្រមាណនាទីផងជនរងគ្រោះក៏បានដាច់ខ្យល់ស្លាប់តែម្ដងរហូតមកដល់ព្រឹកថ្ងៃទី17សីហានេះគេមិនទាន់បានដឹងថាលុយដែលក្រុមចោរយកទៅនោះមានចំនួនប្រមាណឡើយហើយពេលនេះសមត្ថកិច្ចកំពុងតែកំណត់មុខសញ្ញាជនសង្ស័យហើយគួរបញ្ជាក់ថាបើតាមប្រជាពលរដ្ឋបានដឹងថាកន្លងទៅករណីប្លន់បែបនេះគឺបានកើតមាននៅស្រុកទឹកឈូប្រមាណជា5ទៅ6ដងរួចមកហើយតែសមត្ថកិច្ចមិនដែរចាប់វិធានការបានម្ដងណាឡើយបាទនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋហើយយើងឃើញថាបើសិនជាមានករណីប្លន់បែបនេះហើយមិនមានវិធានការពីសមត្ថកិច្ចតើតើពួកគាត់រស់នៅគេហៅថាសុខស្រួលមិនទៅចាខេត្តកពតនោះគឺញឹកមែនតើអាករណីកាច់សោកម៉ូតូនេះអស់ច្រើនគ្រឿងក៏មិនដែរកំណត់មុខសញ្ញាបានដែរបាទអញ្ចឹងនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋអំពីគេហៅថាអសកម្មរបស់សមត្ថកិច្ចអញ្ចឹងសង្ឃឹមថាបងប្អូនសមត្ថកិច្ចនឹងធ្វើការរឿងនេះជាពិសេសរឿងករណីប្លន់នេះជារឿងមួយដែលធ្ងន់ធ្ងរប៉ះពាល់ដល់សន្តិសុខខ្លាំងមែនតើសម្រាប់ប្រជាពលរដ្ឋរស់នៅឃើញថាបាត់បង់អាយុជីវិតដល់ថ្នាក់បាត់បង់អាយុជីវិតគឺបាត់បង់លុយកាក់ទ្រព្យសម្បត្តិហើយបាត់បង់អាយុជីវិតទៀតអញ្ចឹងបើសិនជាអាជ្ញាធរគាត់មិនមានវិធានការច្បាស់លាស់ទេគឺធ្វើឲ្យក្រុមចោរទាំងនោះកាន់តែបានដៃបន្ថែមទៀតនឹងធ្វើសកម្មភាពប្លន់កាន់តែច្រើនបន្ថែមទៀតអញ្ចឹងសង្ឃឹមថាអាជ្ញាធរគាត់នឹងមានវិធានការច្បាស់លាស់ពាក់ព័ន្ធទៅនឹងរឿងនេះហើយឆ្លើយតបទៅនឹងការលើកឡើងរបស់ប្រជាពលរដ្ឋដែរថាសមត្ថកិច្ចมันបានចាប់វិធានការពាក់ព័ន្ធទៅនឹងការប្លន់នេះទេបាទ